រាជវាំងនាគបច្ចុប្បន្នពិតជាធ្លាក់ចុះមែនមិនត្រឹមតែរកក្មេងស្រីម្នាក់មកធ្វើជាទេពធីតាប៉ុណ្ណោះទេឥឡូវនេះរឹតតែឲ្យក្មេងស្ទាវមកធ្វើជាម្ចាស់រាជវាំងទៀតវាក៏ល្អដែរថ្ងៃនេះខ្ញុំនឹងធ្វើឲ្យរាជវាំងនាគនេះរលាយបាត់ទៅធ្វើឲ្យរាជវាំងនាគកូលីបាត់ទៅគំនិតនេះអញគិតច្រើនពេកហើយទោះបីជារាជវាំងនាគសម្រាប់ខ្ញុំគ្រាន់តែជារបស់ក្មេងលេងដែលខ្ញុំបង្កើតឡើងលេងក៏ដោយប៉ុន្តែវាមិនមែនជាអ្វីដែលអញចង់កំទេចគឺកំទេចបាននោះទេថ្ងៃនេះអ្នកដែលនឹងត្រូវមានតែឯងម្នាក់គត់លីងសៀនអញជាសម្រាប់តាអញកំពុងនិយាយពាក្យឈួតអ្វីខ្លះជីតារបស់ខ្ញុំគឺជាអ្នកខ្លាំងក្នុងកម្រិតមហាយានដាឆេងគ្រាន់តែមួយជំហានទៀតប៉ុណ្ណោះនឹងបានខ្លាយជាទេពរួចទៅហើយអញមានសមត្ថភាពអ្វីដែលធ្វើឲ្យជីតារបស់ខ្ញុំរលាយបាត់ទៅបានដោយសារតែខ្ញុំខ្លាំងជាងគាត់ហាមានន័យណាស់ពិតជាមានន័យមែនចាស់នេះបិទទ្វារសមាធិអស់10ឆ្នាំមិននឹកស្មានថាមានអាឆ្កែអាឆ្មាណាហ៊ានមកមើលងាយចាស់នេះដល់ថ្នាក់នេះមិននិយាយមិនបានទេឯងពិតជាមានសមត្ថភាពមែនប៉ុន្តែគួរឲ្យអាណិតណាស់អ្នកដែលនឹងត្រូវស្លាប់នៅថ្ងៃនេះមានតែឯងម្នាក់គត់គ្មាននរណាម្នាក់អាចរារាំងផ្លូវខ្លាយជាទេពរបស់ចាស់នេះបានទេលោកយាយលីនសៀនដែលជាសម្រាមនេះជិតស្លាប់ហើយកើតរឿងអ្វីហេតុអ្វីបានជាខ្ញុំមិនអាចកម្រើកបានគឺជាឯងទាំងអស់នេះគឺជាស្នាដៃរបស់ឯងមែនទេឯងមានកម្រិតមហាយានដាឆេងមែនទេបើអញ្ចឹងខ្ញុំនឹងប្រើកម្រិតមហាយានដាឆេងមកសម្លាប់ឯងបើអញ្ចឹងខ្ញុំនឹងប្រើកម្រិតមហាយានដាឆេងមកសម្លាប់ឯងតើអាចទៅរួចយ៉ាងម៉េចមិនទេខ្ញុំដឹងថាខ្ញុំខុសហើយសូមមេត្តាកុំសម្លាប់ខ្ញុំបើឯងធ្វើឲ្យខ្ញុំរងរបួសប្រហែលជាខ្ញុំអាចលើកលែងទោសឲ្យឯងម្ដងបានប៉ុន្តែអ្វីដែលឯងមិនគួរធ្វើជាដាច់ខាតគឺឯងមិនគួរទៅធ្វើបាបរយុនរឿននោះទេនាងគឺជាមនុស្សស្រីរបស់ខ្ញុំគ្មាននរណាម្នាក់អាចមើលងាយនាងបានទេដូច្នេះឯងនឹងត្រូវស្លាប់ដោយគ្មានការលើកលែងលោកគ្រូសូមជួយខ្ញុំផងស្លាប់ហើយតើជានរណាដែលសម្លាប់កូនចៅតកូយាយីរបស់ខ្ញុំដែលស្នាក់នៅក្នុងពិភពលោកមនុស្សនេះដូនតាសូមជួយខ្ញុំផងដូនតាសូមជួយខ្ញុំផងតើនរណាជាអ្នកសម្លាប់កូនចៅត្រកូលយេដែលនៅរស់ក្នុងពិភពលោកនេះវាអាចទៅរួចយ៉ាងម៉េចទៅលីងសៀនគាត់មិនមែនគ្រាន់តែជាមនុស្សធម្មតាទេតើគាត់អាចកម្ចាត់មេត្រកូសៀវបានដោយរបៀបណាមេត្រកូសៀវខ្លាំងជាងទេពធីតាទៅទៀតគាត់ជាបុគ្គលដែលចិត្តសម្រេចជាទេពទៅហើយរីឯលីនសៀនគ្រាន់តែ5រ៉ាមដៃមួយក៏អាចធ្វើឲ្យមេត្រកូសៀវស្លាប់បាត់បង់ជីវិតបានជាមួយវិធីសាស្ត្របែបនេះតើអ្នកនៅតែគិតថាលីនសៀនគ្រាន់តែជាមនុស្សធម្មតាលីងហ្វឹងតើយើងបានបង្កបញ្ហាធំមែនទេខ្ញុំមិនដឹងទេលីនសៀនខ្ញុំខុសហើយខ្ញុំមិនស្គាល់ពីសមត្ថភាពរបស់អ្នកហើយមើលស្រាលអ្នកតែខ្ញុំពិតជាដឹងថាខ្ញុំខុសមែនសូមមេត្តាលើកលែងជីវិតខ្ញុំផងយេរងយុនខ្ញុំសុំតែស្លាប់ខ្ញុំមិនមែនជាមនុស្សទេខ្ញុំមិនគួរមានចិត្តលោភលន់ចំពោះអ្នកទេខ្ញុំសូមអង្វរអ្នកសូមមេត្តាដោះលែងខ្ញុំទៅប្តីមិនអីទេមានប្តីនៅទីនេះសៀវយុនធាននឹងរស់ឬស្លាប់គឺស្ថិតនៅលើការសម្រេចចិត្តរបស់អ្នកទាំងអស់អ្នកចង់ធ្វើបែបណាក៏បានដែរយេរងយុនខ្ញុំសូមអង្វរអ្នកដោះលែងខ្ញុំទៅខ្ញុំមិនហ៊ានធ្វើបែបនេះទៀតទេប្តីសៀវយុនធានដែលក្រអឺតក្រទុំបែបនេះព្រោះតែវាពឹងផ្អែកលើពេញស្គរនៃទេពបើយើងមិនសម្លាប់វាចោលទេតើយើងអាចកម្ចាត់ពេញស្គរនៃទេពរបស់វាហើយធ្វើឲ្យវាក្លាយជាមនុស្សធម្មតាដូចគេបានទេតើអាចទេប្តីសៀវយុនធានដែលក្រអឺតក្រទុំបែបនេះព្រោះតែវាពឹងផ្អែកលើពេញស្គរនៃទេពបើយើងមិនសម្លាប់វាចោលទេ
តែយើងអាចកំចាត់เป็นស្គរនៃទេពរបស់វាហើយធ្វើឲ្យវាคล้ายជាមនុស្សធម្មតាដូចគេបានទេតើអាចទេអ្វីយេរងយុនអ្នកចង់កំចាត់เป็นស្គរនៃទេពរបស់ខ្ញុំឬកុំធ្វើបែបនេះអីសៀវយុនធានអ្នកធ្វើអំពើបាបច្រើនណាស់ការដែលយើងលើកលែងទោសឲ្យអ្នកក៏ជាការល្អបំផុតសម្រាប់អ្នកហើយបើអ្នកមិនចង់ឲ្យគេកំចាត់ទេខ្ញុំមិនខ្វល់ទៀតទេឲ្យប្តីខ្ញុំជាអ្នកដោះស្រាយទៅគុំក៏បានបើចង់កំចាត់เป็นស្គរនៃទេពរបស់ខ្ញុំក៏កំចាត់ចុះបញ្ឈប់ដែនដីនៃទេពអ្វីគាត់ជាទេពមែនទេនេះជារឿងអ្វីទៅតើហេតុអ្វីបានជាទេពចុះមកពិភពលោកនេះអ្នកមិនអាចកំចាត់វាបានទេខ្ញុំមិនអាចកំចាត់វាត្រូវហើយខ្ញុំជាដូនតានៃត្រកូលយេចំណែកវាជាកូនចៅនៃត្រកូលសៀវទោះបីជាខ្ញុំបានឡើងទៅកាន់ពិភពទេពយូរហើយប៉ុន្តែខ្ញុំនៅតែទទួលបានការគោរពបូជាពីកូនចៅត្រកូលសៀវដូច្នេះពួកគេក៏ត្រូវទទួលបានការការពារពីខ្ញុំដែរដូច្នេះហើយទើបអ្នកមិនអាចកំចាត់វាបានទេគួរឲ្យចាប់អារម្មណ៍ណាស់ម្នាក់មិនបានក៏មកដល់មនុស្សចាស់ទៀតប៉ុន្តែនេះមិនពាក់ព័ន្ធជាមួយខ្ញុំទេវាខ្ញុំកំចាត់ចោលហើយនរណាក៏មិនអាចជួយបានដែរយេគាត់ពិតជាធ្វើឲ្យឈៀវដែលខ្លាចជាមនុស្សឥតប្រយោជន៍មែនឬគល់វិញ្ញាណត្រូវបានបំផ្លាញពីពេលនេះទៅឈៀវដែលជាមនុស្សឥតប្រយោជន៍ម្នាក់មិនអាចវឹកហាត់បានទៀតទេពិតជាគួរឲ្យស្ដាយណាស់ដើមឡើយខ្ញុំគិតថាលេងឆ្វេនមានសមត្ថភាពខ្លាំងតែពេលនេះមើលទៅរបស់ឥតប្រយោជន៍នៅតែជាឥតប្រយោជន៍មិនចេះមើលកាលៈទេសៈមិនចេះលាក់បាំងសមត្ថភាពបែរជាមកបំផ្លាញឈៀវដែលនៅចំពោះមុខអមតៈបែបនេះពិតជាមិនចេះខ្លាចស្លាប់មែនយីវរៀននេះហើយប្តីល្អដែលនាងជ្រើសរើសគេចិត្តស្លាប់ហើយអញកំពុងប្រមាថយើងមែនទេនេះមិនមែនជាការប្រមាថទេតែគឺជាការដាក់ទណ្ឌកម្មគាត់បានប្រមាថប្រពន្ធខ្ញុំបើខ្ញុំទុកជីវិតឲ្យគាត់គឺដោយសារប្រពន្ធខ្ញុំមានចិត្តសប្បុរសបើមិនដូច្នោះទេកុំថាឡើយគាត់សូម្បីតែត្រកូលឈៀវក៏ត្រូវវិនាសដែរអញចង់ឲ្យត្រកូលឈៀវទាំងមូលវិនាសមែនទេមិនបានទៅនិយាយមែនបុកបរោះឈៀវបានប្រាប់ខ្ញុំថាគាត់ចាប់យកប្រពន្ធខ្ញុំព្រោះតែតាមបញ្ជារបស់អ្នកនេះអញទទួលស្គាល់ទេត្រូវហើយឈៀវហ្សេនវីនៅលើโลกនេះស្វែងរករាងកាយដ៏វិសុទ្ធសេយិនគឺតាមបញ្ជារបស់យើងប៉ុន្តែអញស្គាល់ចេតនារបស់យើងដែរឬទេអ្នកអាចនិយាយបានទាំងអស់នេះសុទ្ធតែជាបញ្ជារបស់កូនប្រុសនៃ Yuming Chanson ដែលមានឈ្មោះថា Owenកូនប្រុសរបស់ Yuming Chanson គឺ Owen មែនទេម្នាក់ឈ្មោះ Ocean នោះបានក្លាយជា Chanson ទៅហើយទោះបីជាត្រូវចំណាយពេលយូរបន្តិចប៉ុន្តែតាមការពិនិត្យមើលទៅគឺអាចទទួលយកបានដែលមិនខ្ជះខ្ជាយពេលដែលខ្ញុំបានបង្ហាត់បង្ហាញគេកាលពីមុនមនុស្សល្ងងសូម្បីតែឈ្មោះរបស់ Yuming Chanson ក៏ឯងហ៊ាននិយាយចំហើយរិះគន់ទៀតមែនទេឯងចង់ស្លាប់មែនទេចង់ឲ្យខ្ញុំស្លាប់មែនទេសូម្បីតែ Ocean ក៏មិនហ៊ាននិយាយពាក្យនេះដែរចុះអ្នកវិញនិយាយស្ដីស្ដាប់ទៅពិតជាអស្ចារ្យមែនឯងនឹងហើយពួកមនុស្សសាមញ្ញដូចជាឯងមិនអាចដឹងរឿងរ៉ាវក្នុងពិភពអមតៈបានទេប៉ុន្តែខ្ញុំអាចនិយាយប្រាប់ឯងបាន Yuming Chanson Ocean គឺជា Chanson ដែលខ្លាំងបំផុតនៅក្នុងពិភពអមតៈមានឋានៈខ្ពង់ខ្ពស់អ្នកគ្រប់គ្នានៅក្នុងពិភពអមតៈសុទ្ធតែគោរពគាត់ចំណែកកូនប្រុសរបស់គាត់ Owen គឺជាទេពកោសល្យដ៏ល្បីល្បាញដែលមានឋានៈដល់ឈ្វាន់ឈានជាងគ្មានអ្នកណាក្នុងចំនួនដូចគ្នានេះអាចប្រៀបផ្ទឹមជាមួយគេបានឡើយអ្វីឈ្វាន់ឈានជាងយាយខ្ញុំធ្លាប់ព្រឹកថាបន្ទាប់ពីខ្លាយជាអមតៈថ្នាក់របស់វាចែកចេញជា7ថ្នាក់ធំកម្រិតនេះមួយគឺខុសគ្នារាប់មិនអស់យាយបុកបរោះឈៀវនិយាយថាអវឹងនេះគឺជាឈ្វាន់ឈានតើនេះមិនមែនជាការខ្លាំងពេកហើយឬពិតជាឈ្វាន់ឈានមែនឬយ៉ាងម៉េចដែរមនុស្សល្ងងអញដឹងខ្លាចហើយមែនទេ
បើខ្លាចហើយត្រូវប្រកួតរាងកាយដ៏វិសុទ្ធសេយិនមកវិញរួចបំផ្លាញធម្មពលខ្លួនឯងហើយកាត់ដៃទាំងពីរចោលទើបខ្ញុំអាចទុកជីវិតឲ្យឯងបានតើឯងយល់ព្រមទេពុកបរោះខ្ញុំចង់ឲ្យលេងខឿននេះស្លាប់នៅពេលដែលគេបំផ្លាញធម្មពលខ្លួនឯងនិងកាត់ដៃទាំងពីរចោលឯងអាចចាត់ការគេបានតាមចិត្តខ្ញុំគ្រាន់តែចង់បានរាងកាយដ៏វិសុទ្ធសេយិនទៅប្រគល់ឲ្យអស់វិញតែប៉ុណ្ណោះអរគុណច្រើនបុកបរោះលេងខឿនឯងធ្វើឲ្យខ្ញុំខ្លាចជាមនុស្សឥតប្រយោជន៍ខ្ញុំប្រកាសជាសងសឹកឯងវិញឲ្យបាន